bục ấy nấu tới đây con tụt tụt xa tay chân ta đâu phải chân ta bị chân là chân đi đâu chân mà cái lòng lung tung nữa là cứ khó na khó tung nhầm ai quá tử nhưng tôi trai mi mai vả na ruột nhầm bị cá chân đi chúng có ba thứ tâm nga chắc nuôi xong xong nông phơ xong một tàu con bay coi mũi rồi ấy chúng thơ thùng nào ta xa về bà ba dạ anh cặp đây nơi tư còn chui cha cha sông cột chim yếm xuống bốc mai bóng bầu đang ở chợ tí cột rậm an lời nhầm thơ đầm na cha màu tè nẹt sọc nẹt phu môi cái lai hay tè cột nâng nhầm thọt chui cột đá cha lời lư tha đầy cột nâng sạp hai hay lời nhầm cha từ mờ cột tì sân cụ an đất nè ông ơi chim yếm xuống hay cố sạp sạp mấy cố cha tí tòa cỏ hay xoa mây nâng có thờ bắt bằng chỉ vật tiệt hay mẹ ôn nè xong nè phúm đó bê quật lặm chân tư kia chui chùm chế nhau nè chui mà nè tịch tam là cái thiệp rồi này đông nâng sang miền ta cha ô quật nơi tê tay nữa bong ơi ê bong lư tay chị thằng nguồn thiên à ôi đồ ơi đồ chóng gặp cô trời toàn gặp lượng con cô chà nó bắt với mà không ai cô châu bà con ôi đầy sẽ lạ lọ tiết đó nè nè ô hai lần đọc mặt đã lừa linh nè mọi người chị miệp xua ai sọc sờ bay ấy hay mấy giây xoa mây lừa tận nắng mò thang quật tạt bát đây ấy lạp hay ô mà ăn ngay vậy bơ ngay tì của mũi ôn ô ngay tì của mũi đập của mũi ấy hay lâu nơi tại ai cha ơi bò ngày bò ai cá nế ăn cồn ăn chay tiệt hay chơi là mỏ nước ngon này nè mỏ nước lúc đầu ta đâu thay chợ lụa kế đang đi lụa là cái tinh ăn thế là ban man thế hay mấy ban lụa kế không ở đâu cái tinh đen hay ban lụa kế ngúa từng một tô từng là món đậm mơn hay chăng lụa kế chăng hay mình ban chăng lụa kế lụa vẫn thua tha kế ai thao phê chăng su tha thay ban chăng lụa kế chăng lụa kế nơi bên nào nè đi hay lụa ồ miền này thẳng cả cọt nơi cọt giỏ đang rô xi ấy ta nâng bộ quật tơ bát hay nên mina nè chạy hay bộ nhung chạy ấy phong đào là hầu chăng hay mà tàu đá cao đá mà tàu tàu nó chạy nó qua thà nhưng mà chạy chứ chăng hay bị môn quật rô xị ấy quật lụp hạt lụp bọc hồng ấy nóng quật lụp đá chân ngọc hay đặt về chăng tụt tụ quật lẹ phun chư tư chư thâu tư quật tầm sạp đá ấy nóng tầm thượng môn quật ngay môn châu chẳng nâng ngay hay cái áo cho đọc mơn đi ê trái tên tuần đang đạo su kê cho mơ kê ui ngỏ mây lô hay à tìa tình kê hay mong lụa tầng mô tô lụa tầng ấy đang đọc mơn như lục rồi lục cho tầm miên rồi ná hay bằng anh chăng lụa ấy kê tầng ấy mà ăn lờ lụa pì rồi nế phùa tìa dương nơi sát nơi lõ thơ á ôi trời ơi lụa chân trời ơi thằng pi rơi đúng không thằng mô tô thằng ấy thì tinh kê còn bán đấy nè chân lông nữa nè chân hay chân lông nó kêu ai mà lùi kêu ai
ច្រើនគេឲ្យច្រើនទៅវិញតិចឲ្យតិចទៅពីគិតរបៀបម៉េចបងចង់នំហ្នឹងមើលនិយាយជួយនិយាយប្រាប់តិចមក1000ដែរមួយថ្ងៃទេថ្ងៃហ្នឹងគេវិញប៉ាន់គេឲ្យបាន6000ដែរពីម៉ោងម៉ាដល់ម៉ោងម៉ាម៉ាន6 7000ទៅចងញៀចម៉ោង1ហ្នឹងមកទីដល់បងទៅហើយរងថ្ងៃហ្នឹងមកឯងទៅស៊ីឈ្នួលវិញនំអីគេចឹងទៅទៅដល់ពេលផងទៅបានប៉ុណ្្នឹងមកបានប៉ុណ្្នឹងគ្រាន់មកទុបចាយរងថ្ងៃចឹងហ៎ថារត់មកដេកខោឲ្យគេវាឲ្យគេអូយមានដេកខោឲ្យគេទៀតចាហើយដេកខោឲ្យគេចឹងយកប្រហែល1500អូខោហ្នឹងហើយខោនឹងអត់បោះចោលទេណាខោទេនោះគេឲ្យដេគេអូគេនៅស្រឡាញ់ហ៎ចាគេណាស្រឡាញ់គេឲ្យដេគេយ៉ាងនឹងហើយដេមិនសិនហើយមានម៉ាស៊ីនដេដែរចាគាត់ថាអូចេះដេដែរដេគាត់ថាវាមិនដេដាច់ដូចមុនទេមុនបានដេដែរតែឥឡូវដេលែងដាច់ហ៎មិនបានដេលែងដាច់វាណាមកដេមកខោអាវស្បូកាយទៅជុះច្រើនណ៎ចាមើលស្លៀកហើយក្វែងចោលចាស្លៀកហើយទិញអាចទៅជួស1000 2000ជួមកពាក់បានណាហើយបើឲ្យយើងដេកអស់1000ដែរមិនចឹងហើយយាយបងឈ្មោះអីដែរកូលជាស្រីដូចចាឈ្មោះជាស្រីដូចហ្នឹងហើយហើយធ្ងន់ទៅជីអេចារៀងធ្ងន់ជីអូលោកអើយលោកហើយចុះឥឡូវអត់ពីប្តីទៅរាល់ថ្ងៃហ្នឹងដេកក្អាវយកប្រាក់ចិញ្ចឹមជីវិតខ្លួនឯងចាហើយដាច់តែយូរគេដេមដងគេប៉ះខោប៉ះអាវអញ្ចឹងណាចាហើយចុះផ្ទះសំបែងខ្ញុំឃើញមកម្ដងដូចហិតតែស្អាតជាងមុនដីធ្លីអីដូចឃើញវាលវឹងអស់ហើយកាប់បារិញអាដងអស់ខ្ញុំកាប់មុនកាប់គាត់ឈឺខ្ញុំកាប់ពីឥឡូវវាមេខ្ញុំអែកក់ខែចាំងាប់ចេកអស់ហើយចង់ងាប់ចេកអស់ទៀតណោះវាអត់ដែរកក់ខែសោះណោះហើយបងឯងមួយស្វាមីមិនមានកូនហ្មងអ្ហាមានហងតេអ៊ូនអូនហើយឆ្នាំនោះបងអាយុប៉ុន្មានហើយ56ហើយចូលឆ្នាំថ្មី56ចូលឆ្នាំថ្មីនៅក្មេងហ្នឹងហើយស្វាមីបងគាត់ផុតរលត់ទៅហ្នឹងអាយុប៉ុន្មានគាត់ប៉ុន្មានទេហើយជា44 45ខានជួបគ្នាខានជួបគ្នាមួយខ្ញុំប៉ុន្មានមករយៈអេះចាប្រហែលប៉ុន្មានខែកាលនោះនឹងបានខែនេះកាអូនឯងមកភ្លេចដែរហ្នឹងមុនចូលឆ្នាំមុនចូលឆ្នាំចាអូអរិញអរិញស្អីឆ្នាំសកលដាច់ទេចាខែ1ហ្នឹងហើយអូទី2ខែចាស់ថា2ខែចាណោះចាហើយពេលដែលគាត់ធ្វើទុកហ្នឹងយ៉ាងម៉េចបងគាត់វាចេះថាគ្មានកម្លាំងហាវអស់កម្លាំងអញ្ចឹងគាត់មកពីគាត់តែលាក់ណាគាត់ដល់លះអរិញរវីនមួយម៉ាត់កាប់ពីមុនមកគាត់ហូបស្រាហើយដល់ក្រោយមកគាត់ហូបទៀតអត់ទេអត់ទេដល់ពេលហើយគាត់លែងហូបហើយយើងអត់មានថ្នាំខ្មែរថ្នាំអីប្រសាទេគ្មានថ្នាំខ្មែរទេខែនឹងវាងាប់ថ្នាំអរិញហើយជារងថ្ងៃនឹងមានដាំតឡាចដាំលពៅដាំអីដែរមានដាំតែមានតែចេកទៅថាវាក្តៅអញ្ចឹងវាដាក់ទឹកដាក់អីស្រោចបាទតចង់នំគេចាំមន់ទៅចាឲ្យមន់ចំណីមន់ស៊ីមិញហីឲ្យទៅបេខោគេហ្នឹងហ្នឹងហើយខ្ញុំបានហើយចេះដេរប្រហែលឆ្នាំហើយបងអញចេះដេរយូរហើយតែព្រោះថាខ្ញុំបោះបង់ចោលមកពីវាអត់មានពីណាគេដេរអញ្ចឹងណាចាហើយចុះបងអញអត់ទៅធ្វើការរោងចក្រអីចាអីមិនគេយកទៅចាស់ហើយគេលោគេអាណិតយើងពីការអីអញ្ចឹងគេយកទៅព្រោះថាខ្ញុំនឹងរល់អញ្ចឹងបានដែរតក់តក់អញ្ចឹងចង់គេរាល់ថ្ងៃតែចំនួនចំអីផងបាននៅផ្ទះផងចាបាននៅផ្ទះហើយដីធ្លីដីធ្លីបងឯងចាដីធ្លីនឹងដីធ្លីបងឯងដីធំខ្ញុំនៅនេះគេហៅភូមិអីឃុំអីភូមិតាប៉ភូមិតាប៉ស្រុកចាក់អង្គរចាឃុំតាសួរឃុំតាសួរខេត្តស្វាយរៀងខេត្តស្វាយរៀងបាត់កូនគាត់ខំរកដល់ពេលអញ្ចឹងគាត់ធ្លាក់ខ្លួនឈឺទៅស្លាប់ទៅនោះអង្ការនឹងឈឺបានប្រហែលខែដែរបងចាគាត់ឈឺបានប្រហែលខែដែរគាត់ឈឺយូរអត់ដែរនឹងឈឺផែមួយខែជាងហើយជិត2ខែហើយគាត់ស្លាប់នៅនឹងហើយនោះអត់ទៅផ្ទះប្អូនណាប្អូនថាឲ្យទៅពិនិត្យឈាមនៅក្នុងហើយដល់ពេលគេមានឆ្នាំមានអីចឹងណាចាដល់ពេលទៅ
ีหงมาไกลเพยังตั้งค่าโดยนั่งเต้ให้กดสลับตัวบอกไกลเพยกดเตี้ยมาเตี้ยนตัวอัตวันสลับหนึ่งเตี้ยนกเต้จังแล้วสลับหนึ่งแน่เต้จังตัวนึกตัวเป็นเจ๊เนาะโอ้ให้เจ้าหุ่นดักมาเนี่ยเธอบ้อนหรือก็เธอบ้อนน่ะน่ะยมตาก็เอายมตาจะนี่น้องเมียนนาเธอบ้อนเธอไอ้เต้เต้นโอ้ให้เจ้ามาสับกอดเธอบ้อนน่ะนั่งหรือก็มาเอามาเยอะๆมาเทียดมันทั้งเธอบ้อนน่ะนั่งจังมีในท่านนั่งนกโบชีหาวใช่โบชีหายหายอ๋อจังเป้นั่งกอดแต่มือจึงอือนั่งดองน้องเต้ก็ตื่นก็ตื่นตื่นได้พยาบาลมาไข้เชียงนั่งให้ทาเอายมลามตัวยาวมาเป็นไอ้น้องวิกาอุณาเบี้ยนั่งบ้านบางไงบางไงมุดตึกมุดประดองอ่ะเป้บางไงเป้เด้งกอดชื้นนั่งไม่กันเอากอดตัวนั่งน้องมาในไอ้จังเอานั่งไปหาตื่นนั่งเงี้ยถ้าเอากอดมาในมาว่าจังเงี้ยยมไปตื่นบัดบัดจังให้ไปนานในมือกอดให้ดับไปให้กอดตาหนุ่มกอดท่าnơi nông kia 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 đã chào quật đây tại chẳng hề chúng ta ở tập bàn tới quật màu mùi hương quên hai tại tôi ngày hôm tới quật sạp đúng rồi chẳng bàn toàn tầng hàm ở đây ạ bó ở phía tầng toàn tầng hàm ấy bố quật đạch chào hai bàn bàn tầng quật thạc quần bàn đầu kia ở ấy chẳng á một tập ụt ấy nâng toàn là tầng nâng nhật bàn tầng toàn tầng hàm đây quật đạch chào phía màu của mùi bật.จะตกอ้อยบุปุ่นต้องออกเตี้ยนะให้กว่าทาคุณเตยตังสู้ทาตามยายเมาชับชับเมามาโยกคุณเตยวิ่งคุณกระดานหน้าคุณเติมบ้านเตยให้อะเปย์ประเดเตยเมาเอาโยกมาโยกนึกมาโยกลุยตะจองลมเกยเราลุยเราไอ้ลุกมวนลุกไอ้จังอะเตยซ้ำลุยตะเป็นจังเตยมันเหนื่อยเหนื่อยยังนะหยาบเตยมอลลอยบลูไอ้อาเมาตัวไอ้บิชไงนะโอนตระกาลอยจราให้สะหุยพี่นั่งเต้นน้องประมาณลอยจ้าสะหุยประมาณเบอร์จึงตื่นตื่นอมพีเมาเนาะบ่เมาเป็นบ่ทายยังก้มจีเฮดังประทำมันเอาจะมันดังเต้บ่ยังประทำอมพีเมินจังเมาเมาเป็นอ๋อแต่ประมาณนั่งจะดับเมินเต้ตื่นนึกอมพีเมินอะตัวเจียตัวไอ้ให้จะเอาเยอะมาหนังเงินลงเงินบริหารตัวเงินจริงให้เนี่ยน้องขู่ซาบองไอ้บองโอนกวนทูทีอะไรอ่ะเด้อเธอตะเฮียนทายทูทีอ่ะเด้อเกเธอเทียนว่าถ้าเกเรียนประคายได้เกมสังทูทีได้น้องกวนทากวนโอนกวนจังไงให้ดาวไปจังตื้อไอ้น้องกวนสโปสนามขมายได้ให้ยุ่งเรื่องคลิกก็จะไปคายยืมกระดาษดับกระดาษเบียกระดาษกดสลับกระดาษเงาะให้กดโต๊ะไอ้ลวกกดเอามาไอ้กดเคลียร์น้องกดลูซี่ให้เกตนาบัดบัดน้องดึงโยกอดแต่บอกเจ้าได้นั่งให้ดูโยกแต่บอกเจ้าจะให้ดับไปให้ยมเบิ่งจังได้มือนั่นเลยมือบังจ้าดับไปให้ตื้อกดมันปรองเตยนะมีปอนใส่นั่นแหละเตะมาอ่ะปอนยังได้ถ้าตื้อโยกอดตื้อบันดาเทียมเลยเนาะหายจังนะกว่าทำตังเต้กลมจื้อเกยยายกลมจื้อกลมจังเตยเถอะกลมจังเตยจะมาหนักยมเจ๊เต้นี่นึงโอ้ยขอบองเอ้ยบองใดชื้อเทียบหนักน้อมคือจังเอาไปปนนึงนึกบายไอ้ดาวไปบองไอ้เจ๊ตาไอ้กอดเตยได้จังวิจุมรุนตักจัดกอดกอดตีมือกอดหมักตักจัดจ้าโดยกอดได้อยู่ปนยืนสอบนึ่งจังแต่ตรอกแต่ตรอกมาไปกดตึกบัดนะไอ้ปราบได้ปีบเอาหุ่นอยู่ปราบแทนแล้วก็บอกไอ้กินในกระไรนะไอ้เจ้ากดตึกเว้นตึกปรากฏชื่อติดปีอัดปราบไปมาจ้าเมาเป็นในกระจังขวดจังไอ้ตาเป็นนักยมในในคำเราตีถ้าตัดบางตึกที่มันสมานนะกดจังไอ้มันถ้าตึกกดมาตามจุ่มไปง่ายยัยตึกกดสลันบอกไอ้เนี่ยนะตึกยัยเอากดตึกพอจังมาวิ่งจังมาในมวยไอ้นังไอ้พอจังในมวยเยอะผัวมันเยอะเงี้ยบองได้อยู่ปนนะไปคือจังเอาแต่ปนในกระไม้เต้มันทาใส่มันทาขอค่อยบองไม่ได้เอาแต่ใจมาเมาใส่ตังเตยสู้ยังแต่ใจนำแก้ฮะคือตังใส่ใครตาเปียทั้งไงก็ตังใส่สับนุ่งกัดไงนุ่งก็เอาไปเอาขึ้นถึงหาจังเต้ตัวเต้นั่ง
ហើយអញ្ចឹងចេះយកគាត់ទៅលោកអើយលោកខ្ញុំខោខ្លួនខ្ញុំទៅខ្ញុំឲ្យគាត់ទៅបើទៅបងឯងទៅដែរមិនអីទេណាខ្ញុំទៅដែរមិនអីទេខ្ញុំចាប់មកវិញទៅខ្ញុំនៅបានមកវិញហើយខ្ញុំនាំគាត់មកតងហ្នឹងហើយហើយមិនបងឯងអញ្ចឹងថ្ងៃហ្នឹងពេលទៅគាត់ទៅតែឯងដែរអត់ទេគាត់ទៅតែឯងទេខ្ញុំថាមកទៅក្រោយស្ទូខ្ញុំរោលុយរោអីមកបានបងបងអូនណាត់ដល់ហើយគេមកឃើញយំហៅតាមែនតាណឹកណឹកសាប់សាប់ទៅមកឃើញយំយំទៅមកតែប្លន់ប្លង់ទៅជាតែសាយចិត្តខ្លាចកាត់កាត់ឆាគាត់បាយពីបងឯងប៉ុន្មានអាទិត្យបានគាត់ទៅគាត់បាយបានកន្លះខែគាត់ដឹកខ្ញុំអូយយូរទៀតណាស់បងអើយបងអញ្ចឹងនិយាយនឹងដូចមិនទេអញ្ចឹងនិយាយអញណាតើគាត់មានបានជូតទាំងហើយទេបានតែឃើញព្រឹកស្លាប់ខ្ញុំខំបងខ្ញុំដែរខំណាប្រាប់ខ្ញុំថាឡើយបងអញយកប្តីទៅអញទៅវិញទៅប្រុសញ៉ៃក្តៅពេកឫឈឺអញ្ចឹងវាអត់យីហើយជិះផ្ទះគេមិនក៏គ្រាន់តែហាលមួយអត់មានដែរឆ្ងល់ដល់ហើយគូខែសាវាស្អប់ខ្លាំងទៅទៅផ្ទះទូខ្ញុំក្តៅខ្ញុំទៅដល់ហើយបាត់ដឹងទៅបាហើយបើបងឯងដឹងអញ្ចឹងហើយខំឲ្យប្តីទៅលោកទៅលើកទី1ហ្នឹងដល់ស្ដាប់បងអញ្ចឹងហើយអញ្ចឹងមានតែគ្នានោះក្រដែរហ្នឹងបាត់អត់មានលុយទាំងហាលទិញណាហេគាត់ថាដែរថាជាឯងចេះតែរុញខ្ញុំមកអូនិយាយអញ្ចឹងទៀតទាំងអស់គ្នាកំអឹងរុញមកទៀតទៅទៅមិនតាំងអត់ទាន់ទេណាហើយអត់ធំតាំងតាំងទៅអញ្ចឹងបញ្ជាក់ថាគាត់មិនដឹងធំមកទៅមកទៅបងហើយបងអានសុំទៅគាត់ហើយនឹងបើសិនជានៅមួយបងឯងមិនមកគូខ្ញុំមិនមានទេដែរតែខ្ញុំគាត់អស់ចិត្តនឹងហើយវាអស់ចិត្តឲ្យណាមួយបើនៅមួយបងឯងណាប្រហែលជាក៏មិនទាន់ទៅលឿនចឹងដែរស្រាប់ទេទៅហើយអត់ក្តៅចេះហើយជួយនៅផ្ទះយើងឯងខ្ញុំតែងទឹកប្រហើយណាមួយមានភាពកក់ក្តៅទៀតណាបងអីនោះមួយប៉ាដងអូយលោកអើយខ្ញុំតែឯងខ្ញុំតែបានមូតទឹកទេមួយថ្ងៃមូតប្រងក៏ទៀតយើងជាអញ្ចឹងនិយាយអញ្ចឹងហ្មងនឹងហើយក៏តែទូសាប់ខ្ញុំតែទៅគាត់នេះមានបងថាបងតែបាច់តែទៅរកគាត់តែមកគាត់ណាស់តែមកខ្ញុំទៅលោកខ្ញុំតាមនឹងឈើខ្ញុំត្រូវស្រាប់ជូបបងប៉ុនជូបមិនដឹងទេខ្ញុំតែទៅតែទៅជូបប្រៃអ្នកតោនកោអោយតោរាលុយរ៉អីអោយតោយាយអាយាយយាយរ៉លុយអញតោខ្ញុំថាតាបងមិនណាតអញឡើងមកវិញណាមកខ្ញុំតាំងតាំងពីនេះអញ្ចឹងអស់លុយច្រើនតែឯងតាំងតែឯងអស់តែអញតាំងដែរហើយហើយទៅនោះទៅដេកទៅធម្មតាអត់មានបានចាក់ថ្នាំធ្វើស្អីផងនោះចៃទៅទិញថ្នាំហើយអស់រយទិញថ្នាំហើយមានតែទិញថ្នាំឲ្យគ្នាផងហើយដល់ពេលហើយចុះមិនមួយថ្ងៃមិនយកឡើងទៅពេញវិញទៅកាលហ្នឹងវាដាច់អត់ថ្នាំហ្នឹងផងអត់ទៅទិញថ្នាំទិញអីទេហ្នឹងហើយមួយថ្ងៃមិនយកទៅពេញទៅអីផងតែយើងនិយាយទៅបងអើយបើយើងគិតតាមធម៌ព្រះហ่าអានេះគាត់ត្រូវដល់ពេលដល់វេលាគាត់អស់បន់ដែរបងឯងកុំគិតច្រើនណាឥឡូវនៅខ្លួនឯងហើយរកលុយរកកាក់ចាំខ្លួនឯងកាលយើងមានគ្នាទៅយើងក៏វាមានគ្នាយាយអញមកអង្គមកផ្ទះវិញទៅយាយអញទៅចងទៅទៅទៅខ្ញុំនៅផ្ទះនៅអីទេទៀងយើងអត់ដៅគឺថាចឹងខ្ញុំថាឲ្យតាឡើងទៅតែអីចូលស្រាប់ខ្លួនទៅអក្រក់រូតអញ្ចឹងគឺឲ្យហាយទៅហើយក្នុងខ្លួនបងឯងមានដែលដូចវាឲ្យដឹងអីមួយនេះដូចធ្វើដូចទៅមកឡើងមកវិញទេយកសពអាពេគាត់បានកន្លះខែហ្នឹងទៅលើយកសពឃើញគាត់ធាត់វិញថាប្រកបទៀតជឿវិញមានប្អូនថាទៀតអត់អីអត់អីភូខ្ញុំរហូតបើថាទៅបងអើយ
ថ្ងៃឡើងមកគាត់ខ្ញុំទៅភូមិខ្ញុំហើយអាប្អូនគាត់ប្អូនប្រុសស្និទ្ធគាត់លោកតែគាត់អត់មានផឹកស្រាផឹកអីវិញណាមិនមានតែគាត់ឈប់ហើយនឹងលោកអើយលោកអូអូនហើយអត់ស្ដីទៅបុកអីនៅទៅនេះគាត់ទុកទៅផ្សារតែអញ្ចឹងទៅដល់ពេលចឹងដើរវាឈឺតែជើងទីទៅចង់អានអារេងកង់អានអីកង់បីទៅរៀនជីកទៅយើងទៅផ្សារតែបានឬរកស៊ីបានអញ្ចឹងអូអាកង់ដូចអាកង់ដូចម៉ូតូហ្នឹងអាម៉ូតូហើយវាថាអាកង់គេប្រើអគុយនេះអាកង់ប្រើអគុយកង់3ហ្នឹងហើយហ្នឹងហើយអានឹងអានឹងមួយម៉ានដល់មួយម៉ាននេះនឹងសោះថា200 300មិនចេះទៅនិយាយអឺចេះថាបងកង់ស៊ូគេច្បាស់នៅតែខ្ញុំស៊ូគេថា300ច្បាស់អត់បើច្បាស់បងឯងលើកម្រាមដៃសពសុំពីវនីវខៃលោបានបងប្អូនសពដោះជន់គេជួយមើលឥឡូវបងឯងបង្ហាញមើលខ្ញុំចង់ដឹងបងឯងដើររបៀបម៉េចអីរបៀបម៉េចណាពេលដែលអត់ពីប្តីទៅនឹងជើងនេះអានេះជើងជើងសពនិមិត្តបងឯងណាខ្សែអស់ហើយនឹងទេមើលបងបានទៅខ្លះជើងទៅខ្លះជើងត្រូវការនុយនេះហើយជើងនឹងខ្លះរបៀបម៉េចអីរបៀបម៉េចបងអូយអណិតដល់លោកជើងនឹងទូចមកជាហៀងឬក៏យ៉ាងម៉េចឬក៏ស្វាត់ស្វាត់ខ្សែវាចង់ហើយដល់ពេលបងឯងដើរត្រូវការពាក់ស្បែកពាក់ជើងអមដើរអត់ឆ្ងាយព្រោះថាឥឡូវដាច់ខ្សែអស់ពីថាប្រុងទៅពេទ្យហើយអាហ្នឹងបើយើងដូរអស់ប្រមាណលុយវាល្អចាស់ហើយតើអត់ទៅហុយទេអូហើយវិញឲ្យអាហ្នឹងមកវិញហ៎គេធ្វើថ្មីឲ្យអញ្ចឹងឲ្យចេះសហុយអស់ប្រមាណទៅបងអត់ហុយទៅតែអស់100,000ហើយយើងទិញបែកជើងអស់30,000អញ្ចឹងចង់300,000ណាចាទិញទាំងអស់ហ្នឹងហ៎មិនទេតែចិត្តទៅលប់ជើងតែអាដល់គេធ្វើឲ្យអញ្ចឹងហ៎តែអស់តែសហុយទៅមកហើយឥឡូវនឹងជូនដល់បងណាឲ្យបងឯងបានលុយនឹងទៅខ្ញុំឲ្យបងឯងទៅទិញអានេះជើងហ្នឹងណាហើយអើពេលដែលបងឯងបានយកមកកុំកុហកខ្ញុំថាទៅទិញណាតែអាចព្រោះថាយើងធ្វើដំណើរទៅវាអស់លុយវាថាយើងទៅទិញទៅនប់ជើងអាចនប់ជើងនោះអានោះ30,000ពីកលខ្ញុំដឹងទេតែធ្វើមិនឲ្យតែបងឯងពាក់បានដើរស្រួលតែកុំកុហកខ្ញុំតែថាទៅទិញណាចាហើយបើថាតែខ្ញុំនិយាយប្រាប់គេនោះហើយខ្ញុំគេថាគេដប់ទៅអញ្ចឹងណាចាខ្ញុំគេវិញថាឲ្យតែទៅថ្ងៃអូនណាឯងទៅថ្ងៃណាបងទៅដែរឥឡូវថ្ងៃនេះខ្ញុំជួយបងឯងណាឲ្យទិញព្រោះអីខ្ញុំមិនណិតណាបងអើយបងប្តីក៏បាត់បង់ជីវិតឲ្យខ្លួនឯងពីការទៀតបើប្តីនៅទៅយើងគ្រាន់ទៅផ្សារគេប្រាប់ថាអត់ទិញតែកង់3នឹងជីកទៅសបាណាបើហូតពីនៅតែផ្សារថាទៅហូតឥឡូវបងឯងចាំមើលសួរគេមើលអាតេះកង់3នឹងថ្លៃប្រមាណឲ្យពិតប្រាកដខ្ញុំសួរគេជីកទាំងនឹងគេថា300តែគេដាច់ទៅនងដែរគេជីកហ្នឹងវាមិនទាន់បានសួរអ្នកលក់ខ្ញុំចង់ប្រាប់បងថាខ្ញុំធ្វើអីមួយធ្វើច្បាស់លាស់ណាបងចាបើសិនជាបងនិយាយគ្រាន់តែនិយាយតាមគេចាគេដូមានម្ចាស់ជំនួយខ្ញុំគាត់មានចិត្តមេត្តាករុណាដល់បងគាត់ឧបត្ថម្ភមកទឹកប្រាក់ប្រពន្ធហ្នឹងបងទិញអត់បានចាដល់បងទិញអត់បានទៅកុំឲ្យគាត់និយាយថាខ្ញុំនិយាយម្ដងចេះម្ដងចុះតែការប៉ិតខ្ញុំមិនមែនអ្នកនិយាយទេគឺបងគ្រាន់តែស្ដាប់តាមគេអញ្ចឹងខ្ញុំគ្រាន់តែចង់ថាឲ្យបងនឹងសួរឲ្យច្បាស់ថាកង់នឹងតម្លៃប្រមាណអីប្រមាណអាកង់អាគុយកង់3ហ្នឹងណាចាទៅស៊ូគេទៀតព្រោះឲ្យវាអត់ទាន់ច្បាស់ទេគេនិយាយដែរគេថា300គាត់និយាយអញ្ចឹងគាត់ប្រាប់ខ្ញុំអញ្ចឹងចាគាត់និយាយថា300ចាំសំលុយអញ្ចឹងឥឡូវបងអឺដើរឲ្យខ្ញុំឃើញតិចមើលបងដើរទៅកន្លែងហ្នឹងមើលដើរមិនដែរកាយវិការរបស់បងតើដើរយ៉ាងណាអូយបងប្អូនណែមកពីប្តីទៅចាគឺគាត់នៅម្នាក់ឯងការប្តីនៅទៅគាត់ជួយចាបងអញ្ចឹងបើអត់ពាក់បៃជើងនឹងទេគឺចាចាបានប្រធមនឹងទេតែដល់ពាក់បៃជើងចាបានឆ្ងាយឥឡូវបងខ្ញុំមិនវែងឆ្ងាយទេបងណាថ្ងៃនេះខ្ញុំមានទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំដើម្បីជួយដល់បងសម្រាប់ឲ្យបងនឹងចា
นี่ตะพลาสบายจึงอันนู้นฮะอันนู้นไอ้อาสบายจึงพวกคิวนึงไงจ้าอันนั้นคือให้สบายจึงไงเป็นน้องเกเธอเอาหนูก็เอาก็ไอ้นี่ประทายคือประทายไปออกลอยเตะไปออกตัดหมดจึงเตะจึงเตะจ้าไปออกตัดสะหอยเตะมาจ้าไอ้เตะนั่งเตะกับไอ้เนี่ยกระเวงอังกาเกี่ยดีกว่าไหมกระเวงจังไงจ้านั่งไงเลยบองขยมหนึ่งจูนตะประดอกบองจำนวนมาเพย์เมินนะเอาบางไอ้ตื่นพลาใบเชิงนะไอ้บานดาวบานชายเกโผทากาเมียนปะไดยังปังเลือปะไดลุกโดนะลุกตะไอ้จังวัดจังนั่งเอาไปพักควดตะเขียงดาวทองเขียงนะคืนนั่นนั่นเออที่สะไตรโดยเทียตึกยุลติยารามมวยนี่จ้าให้กาละมุนนั่งยมกับคลอบจุกหมายบองโอนายกาพิมลขยมกับคลอบช่วยกอดได้กาไปได้กอดหนึ่งรู้นะตายดอกตะเปรไอ้เหลือนี่ขยมเมาสกนี่ดองเตี้ยจ้าให้ก่อทำไมกำลังนึกถึงตึงได้จังอ่ะสองคนนึงอ่ะคนเตือนเลยจ้าเยอะเทียนมาโมเกะดังเกมเอาดาเตลานึงเป็นยังไงให้บอกไอ้ยอดยอดระเบียบมั้งจังยมเอารถสาวเอาทุกคนเตือนบอกการนะคนบาปคนเตือนบอกสนาคนเป็นกบลานเกนึงบีบบอกเจ้าตักไปยอมเอาแต่คนเมียนเธอตกลานเกสับละห้องลานใบกระโนมอเตอร์ใบกระโนไอ้บ้องไอ้มาจ้างลานนั่งอัดแผลเกน่าไปยังดักอ่ะอัดดังเต้ไปเต้พวกอัดเธอไปกบลานเต้นั่งไอ้บ้องไอ้เอาไม่บันแกดังอู้ดักน้องกระโบกมาเนาะใช่แกดังนะแกดังเต้ละอัดไอ้เวกอัดพระอักนัดซ้อมาปีกวัดสโลดได้บ้องไงปีกวัดน้ำมือกวัดจางหมอบเต้จ้าจางหมอบเต้นะไปจังหวัดมือเธอบาปเต้บองไอ้เมียนประสานนึงตรึมแมนกดจังเมาหนึ่งมวยบองไอ้ตะมองกดจังเมาหนึ่งมันขยงยัยตึงยัยโคเนี่ยบองนะจังมันขยงยุ่งตึงนะยิ่งโคนะโคตึงยังไอ้กดตึงบองเอ้ยตึงเลยกดเตะบาดให้ยืมก็จ้าញុំឃើញបងឯងចឹងខ្ញុំក៏មានការក្តុកក្តួលដែរណាជីវិតគេក៏ដូចជីវិតយើងជីវិតគ្រួសារគ្មានអ្នកណាចង់បាត់បង់បងណាចាំហើយស្រ័យស្រ័យកំណត់ហើយខ្ញុំគោខោទាំងអស់គាត់ទៅគាត់អត់ចង់ទៅចាហើយខ្ញុំខំបោខ្ញុំណាហើយណីពួកគាត់មិនអត់ប្រាប់ថាណាចាយចិត្តមួយគាត់ដាក់ខ្ញុំទៀតទៅទៅអីទេដល់ពេលភូមិឯងខ្ញុំសាច់យាយផ្សេងถ้าเมียนเต้ขยมมานะยุบเธอตกกระดานไอ้เสากกระดานพอนากวดชื่อบองนั่งไงเราบองขยมมันแวงชายเต้บองนะนี่คือจิตตะประจำนวนมาเพย์เมินเรียลได้อุปถัมภ์ล่างได้มาจากจำนวนขยมคืออมไทรหอยวุ้ยนังขมุยรู้นู้ภูมิโรงมาสินสังกัดโออมบัลกรงเสรีสาวพรคาดบันเตี้ยเมียนใจกอดบานอุปถัมภ์ตะประไอขยมโยมาเถอบอลเถอเตี้ยจูนดอเนกซับเนอเนกซอยหายไงนี่จะขยมบานเถอดำนาหมอกแหดสวายเรียงไอกอดบานลือดำนังทางสวามัยดอกบองใส่เดมีนชมูบองชมูไอสวามัยชมูนอดทามจะบองมองเจียริด้วยจะอายุห้ามวยไอเจ้าจังทำไมจะให้สวามีกอดนั่งตื่นแต่ตัวมรณะเพียบจังไงนี้ยมก็โยตะประจาระบอมใส่หอยบุยโยมาจูนดอกกอดดำใบไอ้กอดนั่งบานประนิตรตะคลาปโดสมัยจึงกอดจาปกไม้บองโอนอารมณ์ไปได้ยื่นบัดบังครูซาเยื่นเชียสตรีเมย์ไม้ได้จึงยื่นมอมตอมก็เหมือนไอ้เต้นนะตายยื่นปีกาจึงตีดจานจังวิธูเอายืงหลุมบะเมนเตนนังไงให้ตักประนิดายกอดฝึกบอลฝึกตีนดำใบอุตุกศจูนแต่ดอลเยนาเอ็งได้เต้าจีมาได้อุตุจูนดอลเนียงหอยวงได้เต้าจีบโอนพร้อมแตงยีติกาแตงปรำปีสันดานพองได้จ่าชมูคางกราวนี้มันเมียนเนี่ยอาเถื่อจูนอมใส่หอยวยจ่ากอดสมัจจัดเถื่อจูนจ่าคือตีมวยอุตุจูนแต่ดอกเยจุนเฮาในภาษาไทย
ឧទ្ទិសជូនទៅដល់នាងរឿងធឿងនៅភូមិកូនត្រីឧទ្ទិសជូនទៅដល់នាងអៀមសំដាងនៅឃុំសុភីក្នុងឧទ្ទិសជូនទៅដល់យាយវត្តវិញនៅឃុំសឹងឧទ្ទិសជូនទៅដល់ញាតិការក្នុងសង្សារវត្តរបស់អ៊ំផងដែរអញ្ចឹងឥឡូវខ្ញុំនឹងបកគោលទឹកប្រាក់ចាចំនួន20ម៉ឺនជូនទៅដល់បងណាសម្រាប់ឲ្យបងទិញចាស្បែកជើងណាបងណាចាអរគុណចាជូនពរអ្នកចាស់ជំនួយអ៊ំស្រីបានជួយប្រាក់20ម៉ឺនរៀលឲ្យខ្ញុំទៅទៅសំណប់ជើងស្បែកជើងនឹងឥឡូវជូនពរអ៊ំឲ្យបានក្តីសុខសบายទេវតាថ្មីឆ្នាំថ្មីខែថ្មីជួយថែអាសាអ៊ំក្រុមគូសាអ៊ំសូមឲ្យបានក្តីសុខសុខសบายទាំងអស់គ្នាទូទានមានបានជាតិជុំនឹងត្រៃមីម៉ាយបានណាព្រោះខ្ញុំពិការជើងទៀតខ្ញុំពិបាកធ្វើដំណើរឥឡូវនេះខ្ញុំអាចស្មប់ជើងអស់លីងហើយសរសើរដាច់អស់ឥឡូវគ្មានស្អីព្រោះខ្ញុំចង់ទៅដូរទៅមកជើងនៅព្រៃវែងចាអស់ខកចិត្តទេច្បាប់បងប្អូនស្អីជូនតាមកជូនយកទៅដូរទៅមកជើងខ្ញុំមិនឲ្យខកចិត្តទេព្រោះខ្ញុំថាដូរដូរហើយខ្ញុំមិនកុហកទេចាទៅមកជើងខ្ញុំខៃអស់ហើយហើយសុបាយចិត្តទេបងសុបាយចិត្តណាស់បានជួយប្រាក់ខ្ញុំសុំឲ្យបងអ៊ំរងស៊ីមានបានជាតិជុំក្រុមគ្រួសារខ្ញុំឲ្យមានឈឺស្កាត់អីសុំឲ្យបានក្តីសុខសบายសាធុសាធុបងអរគ្នានឹងសុំឲ្យបានក្តីសុខខ្ញុំគិតថាជួនជំនិតអ្នកចំចាស់នួយខ្ញុំសុំសំណពើសុំម៉ូតូកង់បីអកុយមួយព្រោះអីខ្ញុំធ្វើដំណើរទៅផ្សារវាពិបាកខ្ញុំពិបាកដើរព្រោះអីអត់ពីប្តីទៅខ្ញុំពិបាកណាស់ខ្ញុំដើរមិនបានឆ្ងាយទេព្រោះសុំចាស់ជំនួយហ្នឹងបានសម្រាប់ធួជួយខ្ញុំឲ្យបានម៉ូតូកង់បីមួយព្រោះខ្ញុំទៅផ្សារទៅអីចឹងរោពីអីចឹងហើយម៉ូតូហ្នឹងបើបងសួរគេចិត្តខាងវាថាតម្លៃប៉ុន្មានគេថាតម្លៃ300មិនដឹង200មិនដឹងតែខ្ញុំមិនអត់ទាន់ទៅច្បាស់ដែរឥឡូវបងបើមាននិស័យណាបងណាខ្ញុំសុំឲ្យបងចាជួបនឹងមនុស្សដ៏ល្អជាពិសេសម្ចាស់ជំនួយដែលមានចិត្តមេត្តាករុណាធម៌ណាបងណាគាត់ឧបត្ថម្ភជូនដល់បងព្រោះថារាល់ថ្ងៃនេះកំសត់ណាស់ចាអត់ពីស្វាមីទៅលោកមុននឹងមានស្វាមីគាត់នៅជាគ្នាដល់ពេលឥឡូវអត់មានទៅក៏ព្រីកព្រាសំបីតកូនក៏យើងគ្មានណារាល់ថ្ងៃហ្នឹងគឺជាស្ត្រីមេម៉ាយរស់នៅក្តោយក្តែងតឯងមកជុំងុំជើងយើងក៏ពីការទៀតធ្វើការអីមិនបានធ្ងន់ធ្ងរដូចគេណាលោកអីមិនបានធ្ងន់ធ្ងរដូចគេទេបានការមានស្រាលស្រាលរងថ្ងៃនេះប្រកបមុខរបរស៊ីឈ្នួលចងនំសមឲ្យគេចាហើយដេសំលៀកបំពាក់ប៉ះបើងតិចតួចណោះចាហើយចង់សួរបងតិចបងចេះដេហ្នឹងពីណាពីណីមកដែរអង្ការជួនពីការហ្នឹងគេឲ្យមិនសិនហ្នឹងអូកាលមុនខ្ញុំដេបានតែពេលខ្ញុំដែលឡើងទៅបានគេខកអាយគេស្បូវអញ្ចឹងណាចាបងចាហ្នឹងហើយឥឡូវជួសមុខខ្ញុំឲ្យបងស្រីមិនមានពាក្យពេចន៍អ្វីទេមានតែម្រាមដៃដំប្រសពឡើងលើសុំអរគុណទៅដល់អ៊ំស្រីហួយវុយដែលអ៊ំបានឧបត្ថម្ភទឹកប្រាក់ចំនួន20ម៉ឺនរៀលស្មើនឹង50ដុល្លារទឹកប្រាក់នេះដែរដោយសារតែមើលឃើញចាបងស្រីគាត់មានក្តីប្រាថ្នាចង់យកប្រាក់នេះទៅទិញជើងគាត់ចាទិញស្បែកជើងដើម្បីឲ្យគាត់ដើរបានអឺសំណុកសក់ស្រួលបន្តិចអញ្ចឹងណាចាគាត់ប្រាប់ថាគ្មានលុយទេមួយថ្ងៃរកប្រាក់ចំណូលបានត្រឹមតែ 5-6,000 រៀលសន្សំសន្សំតម្រង់ចង់ទិញចាសំណប់ជើងនឹងឯងឥឡូវនេះខ្ញុំឃើញខ្ញុំអាណិតខ្ញុំអាសូរខ្ញុំក៏យកទឹកប្រាក់របស់អ៊ំស្រីហួយវុយចាយកទៅប្រគល់ជូនដល់ដៃគាត់ដើម្បីបំពេញនេះក្តីបំណងពងប្រាថ្នារបស់គាត់ឲ្យបានសម្រេចដូចបំណងកាលណាគាត់ធ្វើអីមួយក្តីប្រាថ្នាគាត់ពងបើគាត់បានសម្រេចហើយគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ទាំងយើងទាំងគេមិនចឹងឯងបងអេចាចាសូមឲ្យមគ្គផលទាំងអស់នេះឧទ្ទិសកុសលជូនទៅដល់ញាតិការទាំង7សន្តានរបស់ម្ចាស់ជំនួយដែលបាក់បែកចែកឋានទៅនៅក្នុងនោះចាឧទ្ទិសជូនទៅដល់យាយណាអឹងដែលត្រូវជាម្ដាយឧទ្ទិសជូនទៅដល់នាងហួយវងដែលត្រូវជាប្អូនព្រមទាំងញាតិការទាំង7សន្តានផងដែរខាងក្រៅមិនមានអ្នកធ្វើជូនអ៊ំស្រីក៏សូមធ្វើបន់នេះឧទ្ទិសជូនទៅដល់លោកយាយជុនហាវនៅផ្សារថ្មីចាឧទ្ទិសជូនទៅដល់នាងរឿងធឿងនៅភូមិកូនត្រី
ឧទ្ទិសជូនទៅដល់នាងអៀមសំដែងនៅឃុំសុភីក្នុងឧទ្ទិសជូនទៅដល់យាយវត្តវិញនៅឃុំសឹងឧទ្ទិសជូនទៅដល់ញាតិការក្នុងសង្សារវត្តរបស់គាត់បុណ្យទានដែលគាត់បានធ្វើទាំងប៉ុន្មានម៉ានក៏សូមឲ្យបានដល់សាច់ញាតិរបស់គាត់គ្រប់គ្នាកុំបីមានខ្វះចន្លោះញាតិមួយណាសោះឡើយបន្ទាប់ពីបានទទួលហើយកុំភ្លេចងាកក្រោយឲ្យពរជ័យដល់ក្រុមគ្រួសារម្ចាស់ជំនួយថ្លាថ្លៃសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានជាពិសេសក៏សូមជូនពរឲ្យអ៊ំសូមឲ្យមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខជូនពរឲ្យអ៊ំមានបញ្ញាភ្នែកអ៊ំភ្លឺថ្លាតជាអ៊ំស្ដាប់ឮញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់រហូតដល់ចាស់ព្រឹកចាស់ព្រេងសំពាយបនទាំងអស់នេះសូមឲ្យអ៊ំស្ពាយយ៉ាគ្រប់ជាតិមិនថាជាតិនេះក្តីជាតិណាក្តីក៏សូមឲ្យសំពាយបនទាំងអស់នេះសូមឲ្យអ៊ំស្ពាយយកមកនៅសំពាយយួរសំពីស័កសំពីទ្រពនិងសំពីចំណេះវិជាមកគប់ជាប់នឹងខ្លួនអ៊ំគ្រប់ពេលគ្រប់វេលាសូមឲ្យព្រះធម៌មេដាគុណណងបៃតាគុណណងព្រះពុទ្ធគុណណងព្រះធម៌គុណណងព្រះសង្ឃគុណណងសូមឲ្យគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាំងបីបាច់ថែរក្សាអ៊ំនិងក្រុមគ្រួសារអ៊ំទៅដល់ទីកន្លែងណាសូមឲ្យទេវតាជួយចាថែរក្សាអ៊ំគ្រប់ជំហានសូមឲ្យអ៊ំរួចចាក់ទុកទោសកម្មចាស់កម្មថ្មីក៏សូមឲ្យរលាយបាត់រលត់សូន្យជូនពរអ៊ំឲ្យសុខសบายគ្រប់ទីកន្លែងឈ្នះអស់មាសត្រូវមកពីមុខសូមឲ្យរំលងមកពីខ្នងសូមឲ្យខ្លាយជាមិត្តអ៊ំស្រីហួយវុយទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបនសាធុកអធុកសាធុកចាសบายចិត្តទេបងសบายចិត្តណាសบายចិត្តណាចាអញ្ចឹងខ្ញុំក៏ជូនពរបងណាបងណាចាគាត់ចាស់ទន្ទួយណាគាត់សុខសบายសុខភាពល្អកុំឲ្យមានឈឺស្កាប់អីហ្នឹងហើយអញ្ចឹងខ្ញុំជំរាបលីឲ្យបងសុខសบายណាហ្នឹងហើយហើយបងឯងកាត់ចិត្តទៅណាធ្វើម៉េចចាគេហៅថាសង្ខារមិនទៀងណាបងណាទៀងតែកម្មនិងផលទេនិយាយឃើញទៅណាបងណាអញ្ចឹងខ្ញុំជំរាបលីបងសាជាថ្មីណាតស៊ូសុខអូនសុខមិនបានក្តីសុខសាធុសាធុសាធុចា